ពេទ្យបានមកមើលដដល់អាហារអីគ្រប់គ្រាន់ហើយហូបមួយថ្ងៃ3ពេលខ្ញុំខ្ញុំអរគុណដែលមនុស្សវត្តជួយមើលខ្ញុំដដល់ដែលអាហារ3ពេលអរគុណចវាយស្រុកចវាយខេតតែខ្ញុំមិនដែលស្គាល់ទេប៉ុន្តែអរគុណទាំងអស់គ្នាទាំងព្រះអង្គអីខ្ញុំអរគុណមែនទែនដល់បានរត់ព្រះសឹកមកនៅក្នុងវត្តដូចថាសំណាងដែរហ្នឹង គ្រប់គ្រាន់តកូនហើយលោកដាំអុយហូប ចាតែមានគ្រូពេទ្យអីជួយមើលថែ នេះនេះ អូនេះបានថ្នាំហ្នឹងបានណាចា មកសុំឆ្នាំលោកគ្រូពេទ្យ ចាចា ឯងហើយ ចានេះមានឡើងគ្រប់ គ្រប់ ចា ហើយ ចា គុណតង់លូតងអគុណតង់ចវាយស្រុកមីស្រុកមីខេតព្រោះថាគេអូគេទៅយកចិត្តទុកដាក់ខ្លាំងណាស់ណាដល់ខ្ញុំមកដល់គេដើរមកមើលតង់ផ្អែមតង់ភ្លីសទៅអូវត្តនេះល្អណាស់ទង្គន់បត់ជើងក៏ស្រួលទៀតទង្គន់ទៅនោះមកកលែងទៅនោះមកកលែងនៅនេះមកកលែងបាត់ទៅក្ដឺយទឹកបបោ ទឹកនេះមកដល់ក្នុងនេះបើកក៏ហូរវឹងនេះទឹកនេះ វៀងផ្ដល់គ្រប់គ្រាន់តើកគណៈខេតក្នុងសៀមរាបនេះណាផ្ដល់ឲ្យរហូតមួយថ្ងៃមួយថ្ងៃណាដល់3ដង4ដងមួយថ្ងៃហើយមាននំគុនក្មេងមានទឹកដោះគោញ៉ៃរួមទៅក៏ខទឹកនោមទឹកដោះគោគុនងាឲ្យច្រើនទាំងអស់ខ្លួនទាំងលុយទាំងកាក់អាន គាត់ផ្ដល់ឲ្យមក ចវាយខេតសៀមរាបនេះឯងក៏ផ្ដល់ឲ្យមកឲ្យជនពិសិដ្ឋយើងហូបភាសាតណាហើយបាយកដូចជាម្ហូបដូចអីក៏គាត់ផ្ដល់មកឲ្យវត្តនៅក្នុងវត្តលោកក៏គាត់រនេះដាប់បាយស្លាឲ្យជនពិសិដ្ឋហូបមកនោះក្នុងវត្តនេះទៅច្រើនខេតណាកូនរត់មករួមគ្នានេះឯងកូន ពេទ្យណាកូនអើយមានមករាល់ថ្ងៃបើសិនតាដូចទីថ្នាំជាតិស្ករបើមិនមានក្នុងនេះទេឲ្យទៅបើកកន្លែងដុលសុខភាពកូនបើពេទ្យនោះនេះប្រចាំរាល់ថ្ងៃពេទ្យក្មេងនិងក្មេងចេះស្រឡាញ់គ្នាណាស់កូនអើយកូនអត់មានចេះស្អប់ចេះខ្ពើមគ្នាទេអត់មានទេអូនេះនោះរត់មកក៏ចេះរឹអើងអត់មានទេចេះតែជួយគ្នា បានហូបបានភាសាទាំងអស់គ្នា នឹងទងន់មានពេទ្យគេចុះមកគេចុះមកអឺដូចថាជនភេសឹកណា មានបញ្ហាអីរឿងសុខភាពទៅគេស៊ូយើងពុទ្ធធំចឹងទៅគេគេស៊ូនាំយើងណាបើយើងមានបញ្ហាអីគេណែនាំឲ្យយើងទៅពេទ្យហើយបើសិនជាដូចថាកូនចៅអីផ្ដាសាយឬក៏គ្រុនអីយើងឆាប់ប្រាប់លោកប្រាប់លោកទៅលោកគាត់ឲ្យជាកាពាភូមិឲ្យដប់យើងជូនទៅពេទ្យភ្លាមភ្លាមៗ វត្តហ្នឹងស្រួលព្រោះដល់ពេលម៉ោងដែលបាយគឺលោកគាត់ហៅឲ្យទៅហូបបាយហូបអីហើយដល់ពេលនេះមានគ្រូគេបរិនកូននៅនឹងខាងមុខហ្នឹងទៀតដល់ពេលគេចែកអំណោយមកគឺលោកគាត់ប្រកាសឲ្យទៅយកអំណោយហើយមានពេទ្យនៅប្រចាំការនៅកន្លែងសាលាឆាន់វិញហើយខ្ញុំសូមអរគុណច្រើនដល់អភិបាលខេត្តនិងចៅហ្វាយក្រុងដែល យកចិត្តទុកដាក់លើពួកខ្ញុំដែលមកពីកន្លែងគេភីសឹកមកបងហើយគាត់មកផ្ដល់បានជំនួយបានអីហើយអរគុណទីសោត តែមុននោះនេះគាត់ឲ្យហូបគ្រប់គ្រាន់មួយថ្ងៃ3ពេលទឹកបន្ទប់ទឹកអុយមានមានប្រើទឹកមុជមានគ្រប់ទឹកផឹកអីក៏មានគ្រប់ទាំងអស់គាត់មិនឲ្យខ្វះខាតទេថ្នាំអុយលេបមានពេលគាត់អុយចេះគាត់ប្រាប់គាត់ទៅគាត់ដឹកទៅពេទ្យគេមើលពេលខ្វះសុំគាត់មកបាំងនៅគាត់អុយព្រោះណែពួកខ្ញុំហូបបាយជុំលោកមិនបានដាំខ្លួនឯងទេ គាត់ឲ្យគ្រប់គាត់មិនឲ្យខ្វះខាតទេខ្ញុំក៏មានតែអរគុណលោករដ្ឋត្រីទាំងអស់ខ្ញុំមិនស្គាល់ឈ្មោះគាត់ទេអរគុណគាត់ដែលបានគាត់ជួយដល់ពួកខ្ញុំដែលពិសិដ្ឋទាំងអស់នេះបានរស់នៅបានហូបឆ្អែតមិនឲ្យខ្វះខាតឲ្យជូនពរគាត់ឲ្យអាយុវែងរោអីក៏បានដូចចំណង ក្មួយខ្ញុំក៏ទៅនឹងសារាកូនហើយ បាន14ថ្ងៃភៀសសឹកមកទីនេះដែលជន ឈ្លានពានថៃវាធ្វើបាបបានរត់មកក៏តង់ពោះធំមកក៏បានសម្រាលនៅវត្តទាំងភ័យទាំងខ្លាចដោយសារពួកថៃវាធ្វើបាបវាឈ្លានពានដីយើងក៏បានមកដល់ទីនេះក៏បានលោកតានៅខាងការងារបានទទួល បៀងបានហូបគ្រប់គ្រាន់អត់អីទេ ខាងការងារគេបានមើលថែយើងបានដិតដល់បន្ទប់ទឹកក៏បានល្អបានទឹកប្រើប្រាស់គ្រប់គ្រាន់អត់អីទេ ខាងការងារនៅទីនេះល្អមើលថែយើងក៏ល្អមកមកសួរសុខទុក្ខក្មួយខ្ញុំរាល់ថ្ងៃដែរពេលណាដែលគិតចោលមកសូមអរគុណលោកបាលខេត្តនៅខេត្តសៀមរាបនេះ លោកតាក៏ក្រុមការងារទាំងអស់ដែលបានមើលថែពួកខ្ញុំទាំងអស់គ្នាដែលបានភៀសខ្លួនមកដែលបានមើលថែបានដល់បានរបស់អុយហូបគ្រប់គ្រាន់បានកូនរៀនសូត្រផង កូនរត់មកអត់បានរៀនរៀនបានមួយថ្ងៃពីរថ្ងៃក៏រត់បានមកដល់ទីនេះក៏បានលោកតានិងក្រុមការងារទាំងអស់បាន ខំឲ្យកូនឲ្យចៅបានរៀនបានសូត្រខ្ញុំក៏អរមែនទែនក៏សូមឲ្យប្រទេសយើងចាប់បានស្ងប់ស្ងាត់វិញកុំឲ្យឲ្យអាចរសៀមនោះវាឈ្លានពានទៀតខាងស្នើសូមឲ្យខាងរដ្ឋាភិបាលជួយសម្របសម្រួលឲ្យឆាប់បានត្រូវបានទៅផ្ទះទៅសំបែងវិញនឹកផ្ទះ ដោយសារតែពួកខ្ញុំភៀសសឹកមកវាបាត់បង់ចំណូលបាត់បង់ការងារហើយគ្រួសារខ្ញុំបាទនោះគាត់មានជំងឺអ្នកជំងឺលាងឈាមប្រចាំហើយក៏មកនេះក៏ស្រួលដែរបានខាងយកការយកចិត្តទុកដាក់ដែលស្នាក់នៅនេះពីខាងបដិជគុណនិងមន្ត្រីឃុំសាលាស្រុកឬក៏រដ្ឋបាលខេត្តដែលតែងតែចុះសួរសុខទុក្ខមកដល់ពួកខ្ញុំជារៀងរាល់ថ្ងៃ ស្បៀងអាហារដែលបំរុងឬក៏ជាអ្នកជំនួយមកក៏គ្រប់គ្រាន់ដែរនៅតំបន់នេះឬក៏សូមថ្លែងអំណរគុណដល់ខាងខេត្តដូចជាលោកជំទាវឬអីព្រឹកមិញក៏លោកចុះមកសួរសុខទុក្ខដែរដល់ពួកខ្ញុំដែលនៅស្នាក់នៅទីនេះផ្ទាល់ហើយនឹងកន្លែងស្នាក់នៅក៏មានអនាម័យមានបន្ទប់ទឹកការប្រើប្រាស់ក៏វានិយាយរួមថាវាមានរបៀបរៀបរយវាមិនជារញ៉េរញ៉ៃទេ គាត់គ្រាន់តែអ្វីដែលខ្ញុំចង់បាននោះគឺគាត់ថាចង់វិលទៅផ្ទះវិញ ជាចុងក្រោយក៏សូមអរគុណដល់លោកចៅហ្វាយខេត្តដែលគ្រប់ជាន់ថ្នាក់ឬក៏ជាអ្នកគ្រប់គ្រងនៅក្នុងខេត្តដែលបានទទួលពួកខ្ញុំជាជនភៀសសឹកមកពីឆ្ងាយ។